ទាំងពីរនេះកើតពីចំណងអ្នកដែលមិនមានចិត្តជាសហគ្រិនមិនអាចទទួលជោគជ័យបានទេទោះតែមានចិត្តជាសហគ្រិនបានអាចទទួលជោគជ័យបានពីព្រោះនៅពេលដែលយើងមានចិត្តជាសហគ្រិននោះមានន័យថាយើងខិតខំស្វែងរកជោគជ័យយើងមិនដេករងចាំជោគជ័យមករកយើងដែលមែនទែនទោះបីតែយើងដេកដល់ស្លាប់ក៏យើងមិនទទួលបានជោគជ័យដែរពាក្យខ្មែរយើងហៅថាជិះកបីច្រឡងភុកសំណុកជាដើមណាបាទមានពេលខ្លះរកការងារធ្វើបានតែយើងគិតថាចេះតែធ្វើសិនទៅទេហៅថ្ងៃបើថារកការងារណាផ្សេងបានអញទៅហើយប្រុចណាចំណុចទី1ដែលយើងចង់ទៅចែកពីរឿងតាក់ទងជាមួយនឹងចក្រវិស័យនេះខ្ញុំចង់និយាយថាការពិតមនុស្សយើងតាំងពីក្មេងមកម្លេះបាទបាទខ្ញុំចាំបានថាថ្ងៃទី10ខែ10បាទខែហ្នឹងដែរបាទពេលដែលខ្ញុំទៅនិយាយលោកនិយាយកន្លែងគឺលោកនិយាយពាក្យហ្នឹងបាទខ្ញុំសូមលើកឧទាហរណ៍ទៅឯងសម្ដីបាទយកសម្ដីរបស់អលែងលោកស្រី Helen Keller បាទលោកស្រី Helen Keller គឺថាជាស្ត្រីម្នាក់ដែលគេចាត់ទុកថាជាស្ត្រីរបស់ពិភពលោកហើយហេតុអ្វីបានគេនិយាយថាអញ្ចឹងដោយសារគាត់គឺជាស្ត្រីដែលតិចក៏ខ្លងផ្នែកក៏ខ្វាក់បាទណាពីការផ្នែកទាំងសងខាងហើយតិចខ្លងទៅទៀតបាទហើយក៏និយាយសម្លេងដែលមិនចេញទៅទៀតបាទណាបាទនិយាយតាក់ទៅទៅទៀតណាអញ្ចឹងមានន័យថាគាត់គឺជាចង់និយាយថាគេហៅថាពិការភាពពិការរបស់គាត់ហ្នឹងធ្ងន់ធ្ងរប៉ុន្តែគាត់បានប្រឹងរៀនសូត្រដោយស្ទាបបាទរហូតដល់ដល់គាត់ចេះអានដោយការស្ទាបគាត់ចេះសរសេរបានបាទហើយចេះនិពន្ធសៀវភៅបានឲ្យគេដល់រៀនតាមគាត់ទៅទៀតណាបាទជាបានខ្វះបាទហើយគាត់បានពោលពាក្យមកឃ្លាថាមនុស្សដែលមិនមានទស្សនវិស័យប្រៀបបានដូចជាមនុស្សស្លាប់ណាបាទបាទអ្នកដែលអត់ទស្សនវិស័យប្រៀបបានដូចមនុស្សស្លាប់ពីព្រោះយើងត្រូវគិតថាកាលណាយើងអត់មានទស្សនវិស័យវាក៏ដូចជាយើងនឹងទៅចោះបញ្ចាំងថាយើងអត់មានមនសិការពីព្រោះយើងកាប៉ុនយើងអត់ដឹងថាទៅធ្វើអីផងបាទអត់ដឹងទៅធ្វើអ្វីផងបាទអញ្ចឹងទស្សនវិស័យលោកធូវាកើតឡើងតាំងពីកុមារភាពប្រឡេះបាត់ក្មេងខ្លះគឺថាគ្រាន់តែចាប់ដើមដឹងក្តីមកក្មេងហ្នឹងគឺថាក្មេងហ្នឹងគឺមានចេតនាចង់បានអីមួយបាទបាទបាទយើងឧទាហរណ៍ថាថ្មីថ្មីនេះបើយើងមើលលែងការផ្សាយពាណិជ្ជកម្មតាមកញ្ចក់ទូរទស្សន៍បាទយើងឃើញក្រុមហ៊ុនមួយចំនួនគាត់យកក្មេងៗមកហើយគាត់ថាអនាគតខ្ញុំខំខ្លាយទៅជាអដែងវិស្វករអនាគតខ្ញុំចង់ខ្លាយទៅជាស្ថាបត្យករបាទអនាគតខ្ញុំខំខ្លាយទៅជាគ្រូពេទ្យអនាគតខ្ញុំចង់ខ្លាយទៅជាមេធាវីបាទវាអត់បានដូចចិត្តយើងមែនប៉ុន្តែវាបានខ្ពស់ជាងយើងអត់មានទស្សនៈអត់មានទស្សនៈវិស័យទទួលយកបាទបាទជួនកាលគាត់រៀនពេទ្យគាត់តែប្រាថ្នាចង់ខ្លាយទៅជាវេជ្ជបណ្ឌិតប៉ុន្តែដល់ពេលគាត់មានចំណេះដឹងច្រើនខាងវិស័យពេទ្យហើយនឹងគាត់ត្រូវជាផ្សេងផ្សេងច្រើនទៀតដល់ពេលគាត់ប្រឹងធ្វើការទៅគាត់មិនមែនខ្លាយទៅជាត្រឹមតែវេជ្ជបណ្ឌិតទេគាត់ទៅលើសវេជ្ជបណ្ឌិតទៀតយើងឧទាហរណ៍ថាដូចលោកវេជ្ជបណ្ឌិតនៃមហាធិមហាម៉ាត់អតីតនាយករដ្ឋមន្ត្រីម៉ាឡេស៊ីអញ្ចឹងទស្សនៈវិស័យរបស់គាត់គឺថាចង់ខ្លាយទៅជាវេជ្ជបណ្ឌិតដ៏ឆ្នើមម្នាក់បាទអញ្ចឹងប៉ុន្តែពីបំផុតទៅហួសហ្នឹងទៀតបានខ្លាយទៅជាមេដឹកនាំដ៏ឆ្នើមម្នាក់បាទយើងមានភាពជាអ្នកដឹកនាំមួយដែលទទួលខុសត្រូវមែនទេយើងហៅថា leadership by example មានន័យថាដឹកនាំជាគំរូគឺយើងអត់ប្រើមនុស្សយើងទៅធ្វើហើយបើគេធ្វើមិនបានចាំតែបន្ទោសយើងនាំពួកគេទៅធ្វើហើយបើមិនគេធ្វើមិនបានយើងស្ដីបន្ទោសខ្លួនឯងថាហេតុអីបានជាយើងដឹកនាំគេឲ្យធ្វើមិនបានសម្រេចនឹងហើយបើយើងធ្វើមិនបានសម្រេចផងតើតើការងារយើងធ្វើយ៉ាងម៉េចបានសម្រេចអញ្ចឹងនៅពេលដែលយើងនាំគេយើងធ្វើមិនបានសម្រេចយើងទាញយកបទពិសោធន៍នៃបរាជ័យនោះហើយយើងយកមកកែលម្អហើយយើងព្យាយាមធ្វើរហូតដល់បានសម្រេចអញ្ចឹងនិយាយដល់ខ្លីដែលយើងអាចប្រគល់ប្រជែងបានដោយសារតែយើងមានភាពជាអ្នកដឹកនាំត្រឹមត្រូវមានពាក្យគេមកឃ្លាថាអ្នកដឹកនាំអ្វីដែលជារង្វាន់សម្រាប់អ្នកដឹកនាំឲ្យទៅអ្នកដែលដើរតាមហើយមានតម្លៃបំផុតគឺបង្ហាញនៅគំរូល្អឲ្យគេមើលបាទបង្ហាញនៅគំរូល្អឲ្យគេមើលអ្នកដឹកនាំណាដែលចេះបង្ហាញគំរូល្អឲ្យគេមើលគឺអ្នកដឹកនាំឯងបានអ្នកដឹកនាំនោះឯងបានផ្ដល់រង្វាន់ដ៏មានតម្លៃបំផុតសម្រាប់ជីវិតអ្នកដើរតាមខ្ញុំឲ្យយើងត្រឡប់ទៅមើលដែរគេហៅថាសំណុំនៃការរៀបចំធ្វើផែនការអាជីវកម្មចោះបាទបាទបាទយើងភាគច្រើនយើងផ្ដោតទៅលើរឿងការធ្វើអាជីវកម្មបាទបើមិនជាយើងផ្ដោតទៅលើដែរចំណុច4សំខាន់ក្នុងការធ្វើអាជីវកម្មគឺទី1ម្ចាស់អាជីវកម្មក្នុងផែនការអាជីវកម្មរបស់ខ្លួនហ្នឹងត្រូវ
មានអ្វីគេហៅថាទស្សនវិស័យថាតើការពិតគាត់ចង់ឲ្យអាជីវកម្មគាត់នឹងខ្លាយទៅជាអាជីវកម្មប្រភេទណានៅ5ឆ្នាំទៀត10ឆ្នាំទៀត20ឆ្នាំទៀតបាទទី2គឺគាត់ត្រូវមានគោលបំណងបាទណាគាត់ត្រូវមានគោលបំណងឬគោលដៅបាទគោលដៅធម្មតាយើងអាចចែកជាគោលដៅរយៈពេលខ្លីគោលដៅរយៈពេលមធ្យមហើយនិងគោលដៅរយៈពេលវែងបាទឧទាហរណ៍ថាយើងអាចលើក1ឆ្នាំ3ឆ្នាំ5ឆ្នាំបាទអញ្ចឹងយើងត្រូវមានគោលដៅមួយឆ្នាំយើងចង់បានអី3ឆ្នាំចង់បានអី5ឆ្នាំចង់បានអីបាទប៉ុន្តែទាំងទស្សនវិស័យទាំងគោលដៅនេះមិនអាចសម្រេចបានទេបាទវាសម្រាប់ទៅបានលុះត្រាតែយើងមានយុទ្ធសាស្ត្របាទណាយុទ្ធសាស្ត្រដើមលុះត្រាមានយុទ្ធសាស្ត្រយុទ្ធសាស្ត្របាទបាទហើយបន្ទាប់ពីយើងមានយុទ្ធសាស្ត្ររួចហើយបានយើងយកមកបំបែកខាងក្រោមយុទ្ធសាស្ត្រនេះយើងហៅវិធីសាស្ត្រវិធីសាស្ត្របាទវិធីសាស្ត្របាទរបៀបធ្វើបាទរបៀបធ្វើបាទរបៀបធ្វើបាទណារបៀបធ្វើអញ្ចឹងយុទ្ធសាស្ត្រគឺជារឿងមួយដែលស្វាប់រស់ណាបាទណាក្នុងការឲ្យទៅសម្រាប់គោលដៅរបស់យើងណាបាទនៅក្នុងការសម្រាប់គោលដៅរបស់យើងបាទអញ្ចឹងយើងដាច់ខាតត្រូវតែដាក់ចេញជាយុទ្ធសាស្ត្រជាក់លាក់ដើម្បីឲ្យសម្រាប់ទៅគោលដៅរបស់យើងណាហើយរឿងយុទ្ធសាស្ត្រនេះគឺការពិតជាការចាប់ផ្ដើមនៃការស្វះស្វែងរកណាដែលគំនិតណាបាទយើងមានគំនិតខ្លួនឯងហើយយើងត្រូវស្វែងរកគំនិតពីអ្នកដទៃដើម្បីឲ្យយើងបានគំនិតមួយខ្លាំងបាទបាទដើម្បីបានគំនិតមួយខ្លាំងបាទហើយយើងយកគំនិតហ្នឹងទៅសេទៅចូលជាយុទ្ធសាស្ត្របាទទី1ទី2យើងត្រូវរៀនសូត្រពីបទពិសោធន៍ទាំងបទពិសោធន៍ជោគជ័យទាំងបទពិសោធន៍បរាជ័យថាតើយុទ្ធសាស្ត្រហ្នឹងដែលគេធ្វើម៉េចបានជោគជ័យហើយគេកន្លងមកអ្នកដែលបរាជ័យហ្នឹងធ្វើយ៉ាងម៉េចបានជាបានបរាជ័យបាទបាទហើយយើងត្រូវគិតថាទាំងយុទ្ធសាស្ត្រដែលគេធ្វើបានដែលជោគជ័យទាំងយុទ្ធសាស្ត្រដែលគេធ្វើទៅបរាជ័យមានតម្លៃដូចគ្នាមានតម្លៃដូចគ្នាគ្រាន់តែយុទ្ធសាស្ត្រដែលគេធ្វើបានជោគជ័យមានន័យថាយុទ្ធសាស្ត្រមួយដែលមានតម្លៃសម្រាប់យើងធ្វើតាមបាទអីបាទនឹងហើយយុទ្ធសាស្ត្រមួយដែលគេធ្វើទៅมันបានជោគជ័យវាមានតម្លៃសម្រាប់ហាមឃាត់ខ្លួនយើងមិនឲ្យធ្វើអីព្រោះយើងដឹងថាហ្នឹងធ្វើទៅវាមិនបានណាបាទអញ្ចឹងយើងត្រូវរៀនសូត្រទាំងពីរណាបាទយើងត្រូវរៀនសូត្រទាំងពីរដើម្បីឲ្យយើងមានយុទ្ធសាស្ត្រខ្លាំងនៅក្នុងការធ្វើកិច្ចការអីមួយបាទជាពិសេសគឺថាក្នុងកិច្ចការអាជីវកម្មណានៅក្នុងកិច្ចការអាជីវកម្មហើយខ្ញុំសូមចង់បញ្ជាក់អញ្ចឹងបន្តិចកុំឲ្យដាក់ចេញយុទ្ធសាស្ត្រច្រើនពេកបាទណាកុំឲ្យដាក់ចេញយុទ្ធសាស្ត្រច្រើនពេកណាខ្ញុំមើលឃើញថ្មីថ្មីនេះរដ្ឋាភិបាលបានចេញយុទ្ធសាស្ត្រ4ធំសម្រាប់អភិវឌ្ឍវិស័យឧស្សាហកម្មឆ្នាំ2015-25អញ្ចឹងខ្ញុំឃើញថាដែនការកំណត់យុទ្ធសាស្ត្របែបច្បាស់អញ្ចឹងហើយតិចអញ្ចឹងគឺស្រួលសម្រាប់បានណាបាទស្រួលសម្រាប់បានណាបាទបាទហើយយើងឃើញអ្នកខ្លះគាត់រៀបចំផែនការអីមួយឲ្យស្រួលដល់យុទ្ធសាស្ត្រស្អីខ្លះលេងតែបងមក2ទំព័របាទយុទ្ធសាស្ត្រគឺជារឿងគឺជាវិធីសាស្ត្រមួយឬក៏របៀបមួយដែលយើងគិតថាយើងចាំបានបាទយើងអាចចាំបានហើយយើងយកទៅធ្វើវាបានបាទតែកាលណាវាច្រើនពេកយើងចាំមិនបានយើងអត់ដឹងថាយើងត្រូវធ្វើអីផងអាហ្នឹងយុទ្ធសាស្ត្រហ្នឹងវាភ្លូហើយបាទវាស្រពិចស្រពិលហើយខ្ញុំសូមអរគុណដល់នៃបុព្វបុរសខ្មែរយើងមួយចំនួនជាពិសេសគឺថាអ្នកប្រាជ្ញអសតាសដូចម្ដាយលោកតាព្រំងុយអីខ្លះអូខេលោកបានបង្កើតសុភាសិតល្អល្អណាស់ហើយដែលយើងបើយើងចេះយកសុភាសិតហ្នឹងមកបំបែកខ្ញុំជឿថាយើងរីកចម្រើនខ្លាំងសម្រាប់ជីវិតខ្ញុំគឺដោយសារភាពក្រីក្រខ្ញុំបានឆ្លាយទៅជាយោធាហើយខ្ញុំធ្វើទាហានអស់រយៈពេល3ឆ្នាំពីឆ្នាំ1989ដល់ឆ្នាំ1991ក្នុងរយៈពេល3ឆ្នាំនេះខ្ញុំបម្រើទាហានហើយនៅពេលដែលមានកិច្ចព្រមព្រៀងក្រុងប៉ារីសខ្ញុំក៏បានគិតថាប្រទេសកម្ពុជាបានដល់ទីបញ្ចប់ក្នុងការធ្វើសង្គ្រាមស៊ីវិលហើយបាទសង្គ្រាមស៊ីវិលនឹងត្រូវបានបញ្ចប់អញ្ចឹងខ្ញុំក៏នឹកឃើញដល់សុភាសិតមួយឃ្លាថាពេលស្រុកសង្គ្រាមគេត្រូវការអ្នកក្លាហានបាទនៅពេលដែលស្រុកសានត្រាំគេត្រូវការអ្នកចេះដឹងម្ល៉េះហើយបើសិនជាយើងនៅល្ងង់អញ្ចឹងទៀតស្រុកចប់សង្គ្រាមហើយស្រុកគេមានសន្តិភាពហើយប្រកាសជាគេងាកមករកអ្នកចេះដឹងបាទប្រកាសជាគេមករកអ្នកចេះដឹងអញ្ចឹងយើងត្រូវធ្វើយ៉ាងម៉េចឲ្យខ្លួនយើងបានក្លាយទៅជាអ្នកចេះចឹងទេគឺខ្ញុំសម្រេចចិត្តថាខ្ញុំឈប់ធ្វើជាយោធាខ្ញុំសុំមេរាជការរបស់ខ្ញុំថាខ្ញុំឈប់ហើយហើយម្យ៉ាងខ្ញុំក្មេងផងខ្ញុំកាលហ្នឹងទំតែអាយុ19ឆ្នាំ20ឆ្នាំហ្នឹងបាទមិនមែនតែធ្វើទៅហានដល់អាយុ17បាទ17អញ្ចឹងធ្វើដល់20ហើយ20ឆ្នាំខ្ញុំគិតថាមិនអាច
đây và thôi và than không chịu vật chân tiết ấy chân dương tao chụp phơi để hiến mùi thấy dương tao rốt ở chậm này đó chẳng thấy bạn chỉ trong chỗ tôi chụp rúng mà trong prang riêng thì ta bỏ tiền tiền pi đó rồi đào để giải phê mùi chấm nhưng bạn chỉ thì ta pi đó khai từ chuyện này bỏ phải thấy nhóm mình chọn nơi trong lưng thế nhóm nơi tầm to chỗ riêng vẹn mình bỏ mình đào play thì cái đó rồi hốt mà đào tiền đấy trong ai chỉ dây bàn ha bờ sân chia đành hiệp chủ mui nâng ban nhiều ban tu từ để kề điện cho bà nhà bạn điện cho bà nút bẩn đất để cầm điện về khắc bẩn đất trong cất ha nơi bên để kề để dây thì dài thì đường hành vô bàn này và vì pro cana kề để dây thì sẽ được cách cầm điện lo điện thì đường sẽ được cách kề để dây thì dương để vô bay cầm điện lo để điện thì vô bay kề dây thì đường chụp bắp ở chi và cam cầm điện lo điện bị chụp bắp ở chi và cam kề để dây thì đường chụp đành cô ca kệ là lấy cái dương lo biển thì kệ là lấy cái này dễ bị rót cả bá dương cơ lo biển bị rót cả bá cái dễ bị phân thiên mà nốt cái dương riêng thì phân thiên mà nốt cái này dễ bị ca lúc cái dương riêng thì ca lúc cái này dễ bị tì xá cái dương riêng bị tì xá và riêng cốt tầng ngọc mà và chẳng bị riêng ba lan riêng công chu tơ riêng này riêng tầng ngọc cứ nhóm bằng to ca riêng thì phải chấm nông chỉ vật nhóm nhất chấp thì năm pi pon mà pon cũng muốn nói cao tí mà đào tiền đi nhóm mình đại ban đẹp bằng ca tất cả phiền nào mùi gì chỉ riêng ro là tất nhóm tay để tự cam bị thi tất cả tất la cam bị thi mình đọc mình đa lấy cái tụ bay mà mau cái đó pi mau cái đó mà bật cái đó mà ngay cái đó pi ngay cái đó cứ dùng khi dùng trôi rồi hốt đau miên đẹp lắc hai chỗ riêng này riêng mấy còn tay nhóm ai chỉ miên tiệm mà clip và đâm nhau đó bỏ một đại cổng công tu sơn an đi ha nơi phiền đại dương tăng chất thì nè chết miền này thay dương ban cầm nót ca chết đằng bọn dương hỏi đằng cầm đằng còn tai nơi phê để dương mình ban chất thật luôn dương chết cứ miền này thay chậm này đằng dương miền ti cầm nót miền mà quạt sờ lạnh luôn quạt là quạt cứ tập bị bằng tay luôn mà bà thế thấy quạt và hai chỉ vô tha ca đánh bằng tay luôn cứ chỉ ca sờ lạnh luôn bà còn tai dương theo cách tha ca bất ca sờ lạnh luôn rồi bọn dương cứ dương theo bay chạy từ chỉ buôn rương nó không cả tập lành kêu này nhỉ bạn riêng tí pí cứ tiền tôn chủ mui nâng luôn dương toá bạn sọc cái phiệp luôn dương sọc cái phiệp bạn không tốt riêng tí mui thì mui sọc cái phiệp luôn dương toá và hạn chế bao một lúc mình đôi khi này thì bạn chậm nay ai chậm nay như đứng cứ thay dương ai cứ xây bạn dương ai chọn cọ chọn chỉ cứ buôn khai chọn chỉ cứ hơi như này bạn bạn đào tiền chậm nay tuấn cứ chỉ ca nghe sao là bạn đang việc bắt bên từ tam một quân lập hiệp rồi bao một lúc mình nè tam đành thom mà chết nay một lúc mình nè bạn hay đành chỉ tu tới cứ tham mà nuôi dương trâu tập vùng rừng cao na dương miên chậm nay tuấn đang căn tả lọ cao na miên này thay dương cứ chỉ năng khai chỉ một lúc mới để miên tiếp của so căn đặc phu cao na miên tiếp của so căn đặc phu dương từ phơi ca nghe cái nói cứ tha đành atra này ca thầm đành ban chú chi cứ tha phu khăng mình đền bạn chậm nòng tiếp pro một lúc dương mình ai che ban thì sầm khăn tôi để dương chọn và bờ sân chỉ dương miên chầm nóng mình miên chầm này thì đang bấy ban chầm nến dương có tơ miên chầm nóng đây bạn dương có tơ miên chầm nóng đây và còn tái khi nhóm sông pra khli chỉ trong chuôn thà và chầm nến cao pi chầm này tiền pi ní cao pi chầm nóng và sông bom ôn ra bài toán và chầm nến cao pi chầm này tiền pi ní cao pi chầm nóng và hay lục kêu kim sọc hến còn tay anh ta miên tiệm mà khliên để dây tha đăng ở vây để trâu thưa mình đôi bàn thưa ở vây để đăng thì hay mình nốt nó lơ lục ní chia tu tới cứ thay dương miên chậm này bạn dương miên chậm này còn ta hết ấy bàn chia sổ bô nè che hơi nè nè chạp còn ta nâu tọt cro hay nâu tọt bà đòi xa tại quạt bàn trâm tại mày che tại quạt mình chong bạn quạt khai khai tọt ba khai đầu khai liêng bà คลาดยบคลาดง่ายคลาดปวดบ่าฉันคือทายยังสำคัญคือทายยังเต้าจุ่มเนี่ยต่างอ่อนนี่ดำใบจุ่มเนี่ยต่างอ่อนนี่คือได้คาดคือทายยังเต้ามีนบ่าจุ่มนองบ่า